ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតពាក់ព័ន្ធទៅនឹងកីឡាករ Bruno Fernandes បានសុទ្ធបាល់ពេលនឹងទីនៅម៉ោងបន្ថែមជួយឲ្យក្រុម Manchester United យកឈ្នះក្រុម Copenhagen ក្នុងលទ្ធផល 1-0 ក្នុងវគ្គ8ក្រុមចុងក្រោយនិងបានឡើងទៅវគ្គ4ក្រុមចុងក្រោយនៃពានរង្វាន់ Europa League មួយគ្រាប់បាល់ពេលនឹងទីបានសម្រេចរបស់កីឡាករខ្សែបម្រើប្រយុទ្ធ Bruno Fernandes នៅនាទី95ក្នុងម៉ោងបន្ថែម15នាទី2ដងក្នុងការយកឈ្នះក្រុមរបស់ដាណឺម៉ាកក្នុងលទ្ធផល 1-0 គឺគ្រប់គ្រាន់ដើម្បី Manchester United ឡើងទៅកាន់វគ្គពាក់កណ្ដាលផ្តាច់ព្រាត់នៃពានរង្វាន់ Europa League ជាបន្តទៀតតាមរយៈព័ត៌មានពីគេហទំព័រ BBC បានចេញផ្សាយថានេះជាកំណត់ត្រាពេលនាទីឈ្នះលើកទី21របស់ក្លឹបអង់គ្លេសបីសាច់ក្រហម Manchester United នៅគ្រប់ការប្រកួតទាំងអស់ក្នុងរដូវកាលឆ្នាំ2019-2020 នេះដែលធ្វើបានល្អជាងគេបើប្រៀបធៀបនឹងក្លឹបទាំង5លីកធំៗនៅទ្វីបអឺរ៉ុបកីឡាករខ្សែការពារ FC Copenhagen បានធ្វើឲ្យខ្សែបម្រើពាក់លេខ6 Paul Pogba ដួលនៅក្នុងប្រអប់គ្រោះថ្នាក់ដែលនាំឲ្យមានបាល់ពីនៃ11ម៉ែត្រកើតឡើងនៅក្នុងវគ្គ8ក្រុមចុងក្រោយនេះកលាឋាន Stadio Call នារាត្រីថ្ងៃច័ន្ទទី10ខែសីហាឆ្នាំ2020ក្រុម Manchester United ដែលធ្លាប់ឡើងដល់វគ្គ4ក្រុមចុងក្រោយនៃ Europa League 4សម័យកាលនិងឈ្នះជើងឯកម្ដងកាលពីឆ្នាំ2017ផងនោះត្រូវរងចាំរវាងក្រុមឈ្នះ Wolverhampton Wanderers ឬ Sevilla ដែលត្រូវប្រកួតគ្នានារាត្រីនេះមុនឈានដល់ការប្រកួតវគ្គពាក់កណ្ដាលប្រៃព្រាត់នៅទីក្រុង Düsseldorf ប្រទេសអាល្លឺម៉ង់នារាត្រីថ្ងៃច័ន្ទសប្ដាហ៍ក្រោយ